ាមួយនេះខ្ញុំសូមអភិវនាដល់សហគមន៍ជាតិនិងអន្តរជាតិសូមបន្តរួមគ្នាអនុវត្តគោលដៅអភិវឌ្ឍប្រកបដោយចីរភាពសេរីភាពជនមានពិការភាពអនុសញ្ញាស្តីពីសិទ្ធិជនមានពិការភាពរបស់អង្គការសហប្រជាជាតិនិងយុទ្ធសាស្ត្រទីក្រុងអ៊ីនជុនដើម្បីផ្តល់សិទ្ធិពិតប្រាកដដល់ជនមានពិការភាព